ជាសិស្សខ្ញុំផងជាបុគ្គលិករបស់ខ្ញុំដ៏ឆ្នើមមួយបញ្ជូនដល់ណាក៏មកសុកចិត្តនៅបញ្ញាសាស្ត្រគាត់ណាដូរកន្លែងតែឥឡូវសុរិនឯងទៅកាន់សាលានៅក្នុងចុះស្រាប់ទៅជួបគូព្រេងហ្មងរឿងគូព្រេងប្រចាំជីវិតនេះមិនមែនទៅជួបគ្នាលើកនេះទេក្នុងសង្សារវដ្តដែលកើតស្លាប់របស់សត្វនេះជួបគ្នាច្រើនហើយតែពេលជួបគ្នានឹងដល់មកជួបម្ដងទៀតទេម្នាក់នេះដូចមានចិត្តបេះដូងញ័រហ្មងបាទញ័របេះដូងហ្មងគាត់ឃើញមុខញ័របេះដូងហ្មងហើយម្នាក់ទៀតគាត់ថាញ័របេះដូងដែរអានេះគេហៅថាគូព្រេងគូព្រេងហ្នឹងដោយសារពីជាតិមុនមានធ្វើអ្វីជាមួយគ្នាធ្លាប់ជាភរិយាស្វាមីឬក៏មិត្តជិតស្និទ្ធហើយក៏បែកគ្នាក្នុងសង្សារវដ្តទៅក៏ត្រឡប់មកជួបគ្នាហ្នឹងគ្នាយើងចាស់ទេស្គាល់គ្នាអញ្ចឹងក្នុងការដែលរក្សាជីវិតថ្មីនេះក៏ភ្ជាប់នឹងអតីតជាតិដែរបានធ្វើបុណ្យជាមួយគ្នាបានរស់ជាមួយគ្នាសំខាន់យើងបានជួបគ្នាពីអតីតជាតិហើយប៉ុន្តែសំខាន់ថាបានសេចក្តីសុខមានកូនមានចៅបែកម៉ែធៀងទៅប៉ុន្តែនឹងជួបគ្នាទៅអនាគតជាតិបានសុខហើយចឹងត្រូវរក្សាធម៌4ទាំងប្តីទាំងប្រពន្ធហ្នឹងធម៌1បើប្តីធ្វើអ្វីជាបុណ្យកុសលដាក់ទានអីយើងទី1ប្តីរក្សាសិលឯនេះរក្សាសិលហើយអត់សម្លាប់ត្រីអត់សម្លាប់មូសកុំប្រើប្តីកាប់មាន់អត់ទេនេះណាបាទហើយយើងក៏កុំប្រើចឹងដែរទាំងពីរនាក់ត្រូវរក្សាសិលដូចគ្នាលោកហៅថាទី1មានសទ្ធាជឿថាក្នុងលោកនេះមានបុណ្យមានបាបធ្វើអំពើអាក្រក់បានអាក្រក់ធ្វើល្អបានល្អមានសទ្ធាលើពុទ្ធសាសនាការព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធហើយបើមានសទ្ធាហើយយើងរក្សាសិលរក្សាសិលដូចគ្នាដាក់ទានប្តីដាក់ទានប្តីធ្វើបុណ្យប្រពន្ធសាធុប្រពន្ធដាក់ទានដាក់ធ្វើបុណ្យអត់ថាដាក់500អស់500ក៏500ទៅបងសាធុទៅស្វាមីចឹងកុំជំទាស់គ្នាអាហ្នឹងគេហៅទី1សមសទ្ធាមានសទ្ធាដូចគ្នាសមទានទានដូចគ្នាសមសីលាមានសិលដូចគ្នាហើយនឹងមានបញ្ញាដូចគ្នាកាលណាយើងដូចគ្នាចឹងទៅបានកូនមកប្រកបដោយធម៌ទេពតាដែលគេចយុតចុះពីឋានសួគ៌មកហ្នឹងគេអត់រកអ្នកមានទេគេរកអ្នកមានគុណធម៌ខ្ពស់មិនទៅរកកន្លែងទ្រព្យទេឃើញសម្ដេចជួនណាតលោកមកកើតនៅកំពង់ស្ពឺអញ្ចឹងរកមេដាបេដាណាក្រក៏ដោយឲ្យតែមានសិលធម៌ក្នុងខ្លួនកាលណាយើងមានធម៌4ដូចគ្នាគឺសទ្ធាស្មើគ្នាធ្វើសិលស្មើគ្នាដាក់ទានដូចគ្នាបញ្ញាដូចគ្នាមានអ្នកមានបុណ្យមកកើតហើយជាតិក្រោយជាតិក្រោយយើងជួបគ្នាទៀតអញ្ចឹងឲ្យបានសុខក្នុងជាតិនេះនិងជាតិខាងមុខណាស្លូតណាស់ចៅស្រីកុំធ្វើបាបចៅខ្ញុំណាហើយយ៉ាងម៉េចបាទស្គាល់គ្នាពីព្រោះគូព្រេងអត់ព្រមចេញពីណាទេសុខចិត្តនៅសាលានៅសាលាបើមិនដឹងមិនដឹងបើមិនចឹងបួសបាតរៀបបួសហើយតារត់ចោលព្រះអង្គព្រាមបាតតាមិនយកពេលវេលាច្រើនទេសូមជូនសភៅនេះហើយនឹងកាដូបន្តិចតួចក្នុងនេះទុកជាអនុស្សាវរីយ៍ហើយជូនពរឲ្យបានជួបគ្នាក្នុងជាតិនេះប្រកបដោយបានកូនច្រើនណាកូនច្រើនដល់កូនច្រើនប្រកបដោយសិលធម៌ជួយប្រទេសជាតិយើងផងនេះល្អទាំងពីរអ្នកនេះសូមឲ្យបានសុភមង្គលអាយុវែងទាំងអស់គ្នាណាហើយរក្សាសិលទាំងអស់គ្នាបានសេចក្តីសុខចម្រើនសូមជូនពរដល់នឹងចុះ